ឥឡូវនេះខ្ញុំយកព្រិលមកដាក់ត្រាំនឹងជើងមានណានេះដាក់ត្រាំជើងមានណាវាតិចទឹកអត់មានទឹកកកក្នុងទូទឹកកកអស់បើដាក់ទឹកទៅហើយមានតែយកព្រិលមកដាក់ក្នុងនេះឲ្យវាតិចស្រួលអញ្ចឹងជំរាបសួរចាពុកម៉ែបងប្អូនថ្ងៃនេះខ្ញុំបានជើងមានអូនមកកូនខ្ញុំថ្ងៃនេះខ្ញុំបានជើងមានអ្នកខ្ញុំពុះធ្វើទុកដាក់អាំងតតាមវឡាក់ទេឥឡូវកំពុងតែរៀបចំបឡាក់ហើយនឹងមួយទៀតស្រស់ធ្វើជ្រក់ជើងមាន់នេះគ្រឿងបានហាន់ហើយហើយទឹកត្រីកោះកុងក៏កំពុងតែរៀបចំនឹងធ្វើដែរតែយើងតាមដានទាំងអស់គ្នាតែខ្ញុំធ្វើអីខ្លះថ្ងៃនេះអាំងជើងមាន់ហើយនឹងជ្រក់ជើងមាន់តែយើងមកបលាក់ជើងមើលរបស់គ្នាដែលថាតាគ្រូថាខ្ញុំក៏អត់ចេះញ៉ាំហុលចឹងហើយខ្ញុំបលាក់ធម្មតាបលាក់អំបិលម្រេចដាក់អំបិលម្រេចទឹកម្ទេសទឹកម្ទេសទឹកប្រេងខ្យងទឹកប្រេងខ្យងយើងប្រឡាក់ទុកអាហារអញ្ចឹងពេលយើងអាំងយើងទុកអាំងលឹងយេចនឹងម្សៅសុបរត់ឌីប្រឡាក់តែប៉ុណ្្នឹងឯងហើយយើងច្បល់ចូលមកអត់ទាំងពេលទេខ្ញុំអត់ប្រាស្រងទេហើយខ្ញុំទំស្រងទៀតមកពុះវាអូខេតែយើងច្បល់ចូលវាយ៉ាងហើយយើងដាក់ទុកក្នុងទូទឹកកកសិនចាំពេលល្ងាចយើងយកទៅអាំងតែយើងមកលាយទឹកត្រីកោះកុងអត់មានទូឆាតែពីរផ្លែទេនេះវាខ្មុលហើយមកដាក់ចូលរបៀបស្ករអាឡាស្ករឆាទៅផ្អែមយើងងាកមកលាយទឹកត្រីកោះកុងដល់វិញដាក់ស្ករដាក់វិជ័យរបស់ហើយដាក់ទឹកត្រីយើងច្បាច់ក្រូចជើងមានយើងរួយរាល់អស់ហើយយើងបានដកឆ្អឹងខ្លះប៉ុន្តែมันបានដកទាំងអស់ទេតែឥឡូវនេះយើងមកលាយគ្រឿងទាំងអស់គ្នាគ្រឿងញោមមានអីទេមានតែស្លឹកគ្រៃស្លឹកក្រូចហើយនិងរំដេងចឹងណាតាទៅលាយចាំមកហើយទឹកត្រីក៏កំរួចហើយយើងផ្អាប់ទុកក្នុងទូទឹកកកហើយជាមួយម៉ោង2ម៉ោងហើយតែចាំយើងញ៉ាំនេះឃើញទេទំនងទេចាហូឃើញទេសក់ទឹកមាត់ចាប់ជីបហ្នឹងហើយជាចុងក្រោយសូមកុំភ្លេច
ជួយ like share ហើយនិង follow page មួយផងណាដើម្បីទទួលបានវីដេអូថ្មីថ្មីពីកោះ Hokkaido thank you បន្តមកយើងដាក់គេដាក់នឹងធ្វើប្រៃផ្អែមជូរហើយត្រូវចាប់អស់ហើយអូខេเต้นๆๆ